សួស្តីទាំងអស់គ្នាតោះអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីតិចនិចមួយទៀតណាដែលជាដៃគូជាមួយនឹងការគូ spiral step របស់យើងថ្ងៃមុនខ្ញុំបង្ហាញតិចគឺការគូ handrail ណាខ្ញុំឃើញចំណុចហ្នឹងល្អដែរក៏បង្ហាញទៅអ្នកទាំងអស់គ្នាអញ្ចឹងជំហានទី1អ្នកទាំងអស់គ្នាត្រូវមាន plug in របស់យើងមានឈ្មោះថា Shape Bender ណា Shape Bender ហើយនេះ step របស់យើងហើយនេះប្រកាន់ដៃអញ្ចឹងនៅត្រង់ចំណុចនេះអ្នកទាំងអស់គ្នាទៅគូបន្ទាត់មួយឲ្យវែងគ្រប់ណា object នេះគ្រប់គូឲ្យវែងយ៉ាងមកហើយអ្នកទាំងអស់គ្នាទៅគូបន្ទាត់ផាសរបស់ចដាអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតិចនេះខ្ញុំគូហើយហើយណានេះផាសរបស់ចដានេះបើអ្នកទាំងអស់គ្នាអត់ចង់គូអ្នកទាំងអស់គ្នាអាចប្រើវិធីលុបក៏បានដែរយើងអាចយក step របស់យើងមកអញ្ចឹងមកខ្ញុំបែកសិនណាហើយយើងលុបទុកតែខ្សែផាសរបស់វាទៅបានហើយអូខេអញ្ចឹងខ្ញុំម៉ូវាចេញមកនេះអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅលុបវាទៅលុបឲ្យស្អាតទៅទុកតែខ្សែបន្ទាត់នេះបានហើយតោះនេះអញ្ចឹងខ្ញុំមានហើយអស់ហើយខ្ញុំគ្រាន់តែចុចបង្ហាញទេជំហានទី1អ្នកទាំងអស់គ្នាคลิกលើ handrail របស់យើងណាប្រកាន់ដៃរបស់យើងប្រកាន់ដៃហ្នឹងម៉ូតអីក៏បានដែរណាអត់បញ្ហាទេត្រូវតែចង់គ្រប់ទី2អ្នកទាំងអស់គ្នាคลิกលើឧបករណ៍ Shape Bender คลิกលើខ្សែខ្ញុំបញ្ជាក់មួយរាល់ការគូប្រកាន់ដៃនេះអ្នកទាំងអស់គ្នាត្រូវគូឲ្យដាក់អាវាឲ្យដាក់ទិសវាឲ្យស្របមួយអាក្រហមផ្សេងពីអាក្រហមអ្នកគូទៅប្រជ្រះទៅអាបៃតងអីអាច error ដែរណា plug in ហ្នឹងចឹងដាក់ដូចទីតាំងដូចខ្ញុំគូបង្ហាញអ្នកទាំងអស់គ្នាចឹងទី2คลิกលើខ្សែនេះទី3คลิกលើខ្សែរបស់នេះបន្តមកទៀតអ្នកទាំងអស់គ្នាឃើញ arrow key នៅលើ keyboard ណាចុចព្រួយនឹងទៅលើហើយ press enter ហើយចឹងយើងលើកវាឡើងកន្លែងនេះខឿននេះយើងមិនដាក់ទេណាយើងម៉ូវាឡើងយើងសេរីទៅអាស្រ័យលើអ្នកទាំងអស់គ្នាណាសង្សេរីដាក់ត្រឹមណាត្រឹមណាយើងដាក់មើលមកសមទៅអញ្ចឹងបើសិនជាយើងទៅអង្គុយ copy មិនងាយទេណាព្រោះបើសិនជា mode វាកោងអញ្ចឹងទៅ copy ទៅសេរីមិនងាយទេអញ្ចឹងតើតាប្រើសេរី plug in គ្នាវាដើម្បីយកមកជំនួយណាដើម្បីគូ handrail ហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នាសាកល្បងគូ handrail ហ្នឹងហើយចាំផ្ញើកិច្ចការមកឲ្យខ្ញុំ check មើលណាអូខេអរគុណណា